ឲ្យញោមទៅតាមដានខ្យល់ហ្នឹងតែក៏ពិតធៀបពិតដល់ទីជំរឿនៅក្នុងសាសនានេះគឺប្រពុតចង់ឲ្យយើងព្រមភ្ញាក់ខ្លួនថាវាអត់ទៀងហើយញោមបជាអត់បានបជាខ្យល់អត់បានបជាទុកអត់បានបជាសុកអត់បានមានតែលក្ខខណ្ឌគាត់គឺព្រះអង្គថាអនុឡោមកៈខន្តីអនុឡោមប្រែថាស្របតាមវាហើយទ្រាំទៅឃើញទេបើនរណាហ៊ានកើតនៅក្នុងโลกនេះចូលទ្រាំទៅโลกនេះជួបអញ្ចឹងប្រត់អញ្ចឹងបើយើងកើតតូចជាងគេគេធ្វើបាបហើយបើយើងក្រជាងគេគេមើងងាយហើយបើយើងកាត់ដើរកាត់ភ្លៀងវាទៅទឹកហើយអញ្ចឹងអំណាចកម្ពូលនៅក្នុងសាសនានេះគឺត្រូវតែព្រមជាមួយសច្ចធម្មជាតិមិនមែនព្រមតាមអញចង់ទេយល់ទេញោមអញ្ចឹងគេបដិញ្ញាណនេះសតិហ្នឹងវាសតិគឺភាពជាអ្នកមានស្មារតីសម្បញ្ញៈគឺដឹងខ្លួនមានស្មារតីដឹងខ្លួននៅសភាវៈមួយជាគោលសិនតែទន្ទឹមមានអខ្យល់មួយជាគោលហើយចាប់ផ្ដើមឃើញសភាវៈជាច្រើនដែលវាវិលនៅជាមួយនឹងខ្យល់នឹងដែលវាមានលក្ខណៈប្រែប្រួលមិនទៀងទាត់និងមិនអាចបង្កប់បញ្ជាបានហើយពេលហ្នឹងសតិយើងចាប់ផ្ដើមភ្ញាក់នៅការដែលមិនមានខ្លួនឯងអត់មានអំណាចអីសោះហើយមួយមានតែមួយលក្ខខណ្ឌគឺទ្រាំព្រមយល់ទេញោមនេះជាទិសដៅញាណគឺបញ្ញាញាណដែលយើងមិនដែលបានមកទទួលស្គាល់ការពិតថាអ្វីដែលយើងធ្លាប់សង្កល់ថាជាអញជារបស់អញជាខ្លួនអញសំណំតាអញជាបានតែវាបជាអត់បានអញ្ចឹងឃើញអនិច្ចំអនត្តាឃើញលក្ខណៈហ្នឹងតែសុថាទុកនឹងបានកាលមានតែប្រពុតទេព្យាករដឹងយល់ទេញោមក៏ប៉ុន្តែយើងពេលនេះយើងសល់របៀបមានន័យថាយើងរៀនបទូបថយចិត្តកុំព្យាយាមចង់បានអីពីវាព្រះអង្គថាលះខណ្ឌ5អញ្ចឹងធ្វើធម្មតានឹងបើមើលខ្យល់ទៅវារៀងតឹងក្បាលពេកប្រឡែងខ្យល់ខ្លះវិញទៅនេះប្រឡែងវិញទៅវាដូចជាអញ្ចឹងបានថាវាដកតណ្ហាចេញពីការចង់វិញអញ្ចឹងវាសល់តែការប្រតិបត្តិធម្មតានៅពេលដែលយើងចិត្តយើងវាដកចេញពីអានឹងរឿយទៅដូចមានវាអញ្ចឹងតែវាអត់មានការឈឺចាប់អញ្ចឹងព្រះអង្គនិយាយពីការដកតណ្ហាដកការជំពាក់វិញកុំជំពាក់វាពេកបន្ទុកទៅសុកទៅក្តៅទៅតិចទៅបានដឹងក៏បានដឹងទៅមិនបានដឹងក៏មិនបានដឹងទៅព្រោះធម្មជាតិនេះយើងអត់អាចចាប់យកវាប្រកបទេវាមានតែវាអត់ដែលប្រកបឲ្យចិត្តយើងនឹងសម្រេចដោយបំណងទេការពិតទិសដៅគ្រប់យ៉ាងទាំងអស់ហ្នឹងគឺដើម្បីឲ្យឃើញត្រៃលក្ខ3ហ្នឹងអនិច្ចំទុក្ខំអនត្តាតែមិនមែនថាទុកនឹងនៅតែអញ្ចឹងទេឲ្យតែញោមអង្គុយលេងមកអង្គុយលេងដល់ដង្ហើមខ្យល់កុំសោមនោះកុំតោមនោះតែវាមានហើយអាទុកហ្នឹងតែហាត់ចិត្តមួយទៀតមិនសោមនោះមិនតោមនោះហើយប្រកបរឿយដដែលអាធាត4នេះក៏វាមិនទៀងដែរវាអង្គថ្ងៃណាមួយទៅវារលាយទៅជាសុកវាមកជាទុកវិញត្រឡប់មកអាត្មាសមាធិ20ឆ្នាំនៅតែប៉ុណ្ណឹងតែអ្វីដែលអស្ចារ្យគឺយើងឈប់ភ្ញាក់ផ្អើលព្រោះយើងដឹងអស់ហើយតែកន្លងឥឡូវនេះយើងវាមិនតាន់បានខ្សែគប់វារឿយយើងភ្ញាក់ផងមិនចឹងលោកចាស់មិនចឹងវាភ្ញាក់មិនក៏ព្រាត់គ្នាអញ្ចឹងមិនក៏មានទៅជាក្រអញ្ចឹងថាលោកនេះវាអញ្ចឹងឯងតែយើងមិនដែលខ្សែគប់រឿយវានៅមានការភ្ញាក់ផ្អើលអញ្ចឹងបានក្នុងសាសនានេះគឺមិនអាចប្រើចិត្តតក់កុហលទេព្រោះយើងកំពុងតែសាងចិត្តចូលទៅក្នុងធម្មជាតិរស់នៅជាមួយធម្មជាតិហើយឃើញការពិតរបស់ធម្មជាតិមិនប្រឆាំងទេព្រមអញ្ចឹងព្រះអង្គប្រកាសមុនហើយថាក្នុងរាងកាយយើងនេះជីវិតនេះវាមានពួកទុក្ខនិងពួកសុខអញ្ចឹងញោមពេលខ្លះពាល់នៅពួកទុក្ខវេទនាពេលខ្លះពាល់នៅសុខវេទនាតែព្រះអង្គថាទាំងសុខទាំងទុក្ខក្តីវាជារឿងរបស់ខណ្ឌ5រឿងរបស់ជីវិតចូលអ្នកធ្វើចិត្តធម្មតាហ្នឹងហើយប្រកបរឿយនៅការនៃសិលសមាធិបញ្ញាដល់ពេលប្រកបរឿយទៅគង់តែសភាវៈទុកនោះវាប្រែប្រួលវាបែកធ្លាយទៅវាទៅជាសុខវិញតែបើជួបសុខហើយកុំគង់វាមកទុកវិញទេអញ្ចឹងមកព្រះអង្គប្រាប់ពួកព្រាហ្មណ៍ថាមិនបាច់ខំប្រឹងពេកណាដូចជាបានអីទេត្រឹមតែរស់នៅក្នុងបច្ចុប្បន្ននេះប្រកបដោយការសង្រួមមានបញ្ញាព្រោះអ្វីដែលញោមប្រឹងបាននៅក្នុង5ជាសុខវាគង់មកជាទុកទេអញ្ចឹងបើវាចូលទៅមកជាទុកហើយយើងរស់ឲ្យស្មើចុងស្មើដើមមានថាអញ្ចឹងអ្នកដែលយល់ធោហើយជីវិតគេស្មើចុងស្មើដើមដោយប្រសង់យកមើលឆាន់ពីពេលគេដាក់អីក៏មកចេះឆាន់ណាព្រោះគេដាក់អីមកឆាន់ក៏ចេះឆាន់ទៅព្រោះអី
4 ម៉ោងឃ្លាមដងដែរអញ្ចឹងខ្ជិលរវល់វាសំខាន់វាទៅជាលោកខ្ជិលរវល់យល់ទេញោមដោយសារដឹងថារូបកាយយ៉ាងនេះដោយសារលោកធ្វើកម្មដ្ឋានទៅដឹងខ្យល់ក៏មិនទៀងកាយក៏មិនទៀងសុខទុក្ខក៏មិនទៀងគ្មានអីទៀងអាគេសន្យាក៏មិនទៀងយល់ទេដោយពួកអាត្មាណាសន្យាសន្តាអាត្មាដឹងបើមិនទៀងក៏អាត្មាខឹងដែរព្រោះអាត្មាដឹងថាវាមានអីទៀងយល់ទេហ្នឹងហើយពួកគ្រប់គ្នាស្ថិតនៅក្នុងអំណាចនៃច្បាប់ធម្មជាតិហ្នឹងហើយតែយើងចេះតែប្រឹងឲ្យទៀងទៅដើម្បីរក្សាមិត្តភាពក៏ប៉ុន្តែជាយថាហេតុណាមួយធម្មជាតិនឹងកំតិចយើងមិនឲ្យទៀងនោះយើងគិតមិនឲ្យយើងសម្រេចដោយបំណងអញ្ចឹងមហត្ថកម្មដ្ឋាននេះអត់មានណាទេគឺខ្លួនឯងនឹងខ្លួនឯងហ្មងអញនឹងមិនមែនអញមិនមែនអញឬក៏មិនមែនអញបើអញមិនក៏អញបជាវាមិនបានយល់ទេញោមអញ្ចឹងសិលសមាធិបញ្ញានេះប្រកបរឿយទៅវារលាយទុក្ខវេទនានៅញោមធ្វើទៅបានម្នាក់មួយឆ្នាំទៅអាសភាវៈហ្នឹងអស់លេងអង្គខ្ញុំចង់សួរព្រះអង្គពេលដែលអត់មានធ្វើទុកចឹងដល់ខ្ញុំកណាបិទភ្នែកទៅដូចអត់មានខ្លួនឯងផងមានតែខ្យល់ចេញដឹងខ្យល់ចេញទៅអត់មានខ្លួនឯងទាំងអត់វាមានអាយើងកំពុងដឹងនឹងឯងដល់តែដឹងដល់តែពេលចាប់ដើមនេះបានថាដឹងដល់តែពេលនេះអត់មានដូចបន្តអញ្ចឹងចុះម្ដងមានម្ដងអត់ហ្នឹងឯងញោមចំណាយធម្មជាតិម្ដងមានម្ដងអត់ដឹងខ្លួនម្ដងយប់ម្ដងថ្ងៃដល់តែពេលចាប់ដើមបានដឹងថាឈឺម្ដងឈឺម្ដងអត់ឈឺព្រះអង្គវេទនាវាអញ្ចឹងមកហើយមានអត់ចេះមកវាអញ្ចឹងញោមចេះបន្ធូរមកវិញយល់ទេញោមមានថាសមាធិនេះប្រៀបចាត់ទុកថាដូចជាវាគ្មានបានអីទេអានឹងបានញោមឆាប់រលត់វេទនាវិញការពិតអាសេចក្តីទុកវាមានហើយតែអាចិត្តតណ្ហាចង់បាត់ទុកនេះវាមកពីត្រួតយល់ទេញោមមានថាម្ដាយស្លាប់នោះវាស្លាប់រួចហើយតែអាចិត្តចង់ឲ្យម្ដាយរស់វិញនោះវាត្រួតយល់ទេញោមច្បាប់ធម្មជាតិនឹងម្ដាយនឹងស្លាប់ហើយតែអាចិត្តតណ្ហានេះវាចង់ឲ្យម្ដាយរស់វិញនេះអាចិត្តហ្នឹងឯងវាទុកពីត្រួតអាគេបោកយើងហ្នឹងណាវាអស់ទ្រព្យសម្បត្តិហ្នឹងវាឈឺចាប់មួយហើយតែអាចង់បៀតបៀនគេទៅបន្ថែមទៀតនេះយើងត្រូវហត់នឹងការដេកគិតនេះវាពីត្រួតទាំងអស់យល់ទេញោមច្បាប់ធម្មជាតិជាទុកមកសាមញ្ញលក្ខណៈទាំងអស់ក៏ប៉ុន្តែយើងអត់បានរក្សាចិត្តឲ្យស្អាតផូរផង់ទេយើងបង្កើតចិត្តទៀមទីមួយព្រះអង្គថាចិត្តតណ្ហាចូលទៅក្នុងសេចក្តីបាតុភូតធម្មជាតិហ្នឹងទៅវាត្រួតគ្នាដល់ពេលត្រួតគ្នាទៅវាវាន់ដែរវាដោះអត់ចេញអញ្ចឹងឯងញោមមើលប្រពុតមកទេវទត្តចូលមកសាសនាព្រះអង្គបបាយប្របាក់សាសនាព្រះអង្គឃើញព្រះអង្គអត់បង្កើតចិត្តព្យាបាទដើម្បីឲ្យទេវទត្តយ៉ាងនេះយ៉ាងនោះទេគឺព្រះអង្គរក្សាតែចិត្តឲ្យស្អាតឲ្យផូរផង់កម្មធម្មជាតិយ៉ាងណាកើតរលត់តែចិត្តរបស់ព្រះអង្គអត់មានកើតទៅជាមួយទេស្ងប់ល្អមានថាអត់ក៏ក្រៅតែសួរថាបើមានបុគ្គលធ្វើបានយ៉ាងនឹងហើយប្រពុតធ្វើបានយ៉ាងហើយសាវកអរិយសាវកធ្វើបានហើយញោមក៏អង្គធ្វើបានដែរព្រោះញោមកំពុងដើរផ្លូវហ្នឹងឯតាយល់ទេក៏ប៉ុន្តែ7ឆ្នាំម្នាក់ទៅញោមយល់ទេព្រះអង្គផ្ដាំដែរនឹង7ឲ្យអ្នកចម្រើនបែបនេះរឿយ7ឆ្នាំ7ខែ7ថ្ងៃកង្គង់ទៅបានចិត្តមួយយ៉ាងដែលវាអាចរស់នៅជាមួយមហាទុក្ខក្នុងធម្មជាតិនេះបានទេពួកបទុជនរស់នៅមហាទុក្ខអត់បានទេដៅកាហាយរហូតដល់ខ្លួនឯងធ្លាក់នរកតែអរិយទាំងឡាយគឺជាអ្នកទទួលព្រមថាធម្មជាតិនេះតែអញ្ចឹងគណៈចិត្តដែលលោកមានទុក្ខនោះវាថយវាមិនមែនថាសម្រាប់ជាព្រះអរិយបុគ្គលនឹងធម្មជាតិនឹងអត់មានទុក្ខទេមកលើលោកណាលោកមានកម្មណាកម្មនឹងត្រូវសោយក៏ប៉ុន្តែវាមានអាជ្ជវណ្ណនៃចិត្តខ្សែចិត្តមួយនោះដែលវាលែងភ្ញាក់ប្រៀបដូចជាមនុស្សចាស់ហើយនឹងកូនក្មេងភ្ញាក់ផ្អើលនឹងអន្តនូហើយយើងតាំងពីក្មេងរហូតដល់ចាស់យើងឃើញរហូតអញ្ចឹងយើងធម្មតាបើក្មេងវិញរត់ព្រូទៅមើលយល់ទេញោមអញ្ចឹងឃើញសភាពចិត្តពីរអញ្ចឹងចិត្តដែលបានអប់រំជាមួយនឹងធម្មជាតិហើយខ្លាចជាចិត្តចាស់ខ្លាចិត្តចាស់ទុំមិនភ្ញាក់ផ្អើលឥឡូវញោមកំពុងតែឆ្ងល់អំពីទុកហ្នឹងយល់ទេញោមហើយនេះជារឿងត្រឹមត្រូវព្រោះញោមកំពុងសាបអញ្ចឹងបានការងារនេះញោមសម្បត្តិបែបនេះបដិបត្តិបែបនេះចម្រើនបែបនេះស្ដាប់បែបនេះម្នាក់មួយឆ្នាំញោមស្វាងអស់ព្រោះវាមានរឿងតែប៉ុណ្ណឹងបើមិនទុកទេសុខបើមិនក្តៅទេតិចហ្នឹងចេះតែដឹងចេះតែលឺមិនបាច់គិតខ្យល់ក៏បានគិតពីវាក៏បានសំខាន់រក្សាចិត្តមិនសោមនោះមិនតោកុំគិតតែខ្យល់ពេកអាគិតតែខ្យល់ពេកវាទៅជាប់ខ្យល់វិញមានថាធម្មជាតិណាឲ្យយើងដឹងធម្មជាតិនោះតែចិត្តយើងអត់សោមនោះតោធម្មជាតិចុងក្រោយមិនមែនយកខ្យល់ទេគឺយកចិត្តមិនញាប់ញ័រយល់ទេតែគ្រាន់ថាកម្មដ្ឋានវាមានច្រើនយើងមើលខ្យល់ទៅតែសំខាន់គេយកចិត្តមិនញាប់ញ័រដូចញោមកំពុងធ្វើនេះ
trong tục cao miền tròn chắc tròn cháu sầm khăn là tròn mấy giờ sầm khăn chặt nhôm ăn nhôm cái vô chặt ăn nhôm nhô nè nhớ nhômแต่จัดมันยอบโยจัดนู้ไอเมนกำลังตัวดังนิดดังนู้ตามมนองคลาคลายังไงแต่จงเคราะห์เกี่ยวแต่จัดอ่อนโยโยจังประคายนาสอบถึงหลายเมียนจัดอบรมจมรันหายเมียนสมาร์ดได้ดังครูนชนิดมันยอบโยนกน้องซอกหนังตกเมียนเลียบบาดเลียบเมียนโยบาดโยเนี่ยจงเคราะห์โอ้สาธุจังนกน้องจัดมันยอบโยจังตุกตัวเดือดมาโกยไงนี่ชื่อกบาอย่างไรนั่นไงแต่ธรรมะดังไอ้ธรรมะดังตุกแต่โดยสาการวกหัดโดยชราเอินหมอกวิไอเป็นการบานใจละอัดมวยเปรียบโดยเชี่ยขออ้าวให้นังเรียงกายโยมนังวิอัดจะลำวิตบรงเรียงโดยที่นี้แต่จังส่งไปแต่โยมวกหัดปนังโยมจังโยมช่วยเก๋โยมจังบ้านในเก๋พ่อเดี๋ยวอะไรโยมนั่นไงเนี่ยดอยดอมในสเตดอมในปัญญาดอมในบารมีโทในการล้างของจัดโยมนั่งโยมช่วยเก๋แต่โดยวิอัดมีตอนหายจังบ้านไปเก๋เคยมีระลุดเลยนั่นแต่เมียนกำลังช่วยแต่เวียบัดตอนหาแต่จังขนมลงจากขวานเนี่ยโนเมียนชีวิตในการนี้เปลี่ยนโนเมียนชีวิตแต่เวียบัดตอนหาของชีวิตเวียผ่านนั่นไงเวียบัดนะโดยปกจังโลกออกตอนหาเลยแต่โลกนกดาวช่วยเยอะไงดาวช่วยเปล่านอนเปล่าสลายบดไอ้แต่สุดท้ายโลกจังบ้านไอ้ถ้าอดจังบ้านไอ้แต่สอนชีวิตได้วิวัฒน์นกขนมหายปัจจัยจังยังสมาธิก็โดยนี้เจ้าบ้านเมียนบ่มน้องไอ้กุยเถอะกุยดำใบอ้อยหรือลดตอนหาใส่ซอนอะไรเงี้ยอย่างไรอย่างกุยอ้อยหรือลดตอนหาบ่มน้องดอกโกรธเครียดตัดเทมีเนี่ยอาสเมมีเนี่ยการประกันการประตองสัดจัดเคลงโครงเพียบเศร้ามันเนาะตัวมันเนาะหนึ่งเพียบมองเศร้าในจัดนั่งเอาเวรลดอ๋อเจ้าบ่าวเวรลดอ๋อหาเคราะห์นั่นวิศวะอะไรวิศวะตาสะอาดโพลพองอยู่เลยนั่นไงสะอาดโพลพองนั่นไงวิศวะตาชีวิตมุ้ยได้วิอัดจุ่มเปะเนี่ยวิศวะจัดมุ้ยได้วิอัดใจจุ่มเปะก็ลองเมาส์ยืงรถน้อยจุ่มมุ้ยอาจจะจุ่มเปะมันตอนมิ้นก็ทั่วเอาจุ่มเปะเลยจุ่มเปะติ๊กตัวทั่วจุ่มเปะฉลาดเราไปยืงสายจัดจุ่มเปะนั่งให้วิศวะlàโลกตระจัดโลกตระจัดนั่นก็วิจิจัดได้ก็วันใต้จิจัดมุ้ยทั่วcách đầm bayแต่การรู้จักรุมดอโลกยะจัดมุ้ยđầm bayทั่วcách đầm bayแต่การจอบจุ่มเปะจังมีโลกยะจัดนั่งโลกตระจัดจังเพลาโลกตระจัดปาฏิบัติโดยเสลดำไปเพื่อเอาพอดชาอัมพีบาบะกุศลสมาธิดำไปเพื่อพอดชาสกัดโรเวอร์วีต่างหลายต่างปวงจำนองดอกจีชรานตระบันกายบำบัดในក្នុងสมาธิโปรเกออยมือตะเชาคือชอบออยมือไอเซ่มือตะเชาไว้มือยูต้องมีพลิกเอาไว้ในក្នុងโลกนี่จีชรานเราไปปัญญาคือการเรียนสวายโยลปีดำน้ำสพิเวะตุกหายแต่น้องมาการตุกไอเจดามvề bộ bác có nhà nhưng cái đó chắc đọc là nó đào vậy để như này là bạn tôi còn lần là trong tài tân áp nhiệt cam khát còn không áp nhiệt cam cam há đó nó sẽ không bật nào giật ô là chạy chạy được là như sao nó không vi sót thì mẹ tiếng phơi miên nhiên nốt về hào tha nhiên để test sẵn vi sót thì cứ cả bàn khơi bàn đăng bàn lư bàn pol trâu đói bò rồi sọt bia tháp bò rồi sọt nó không lý ta tại dựng đọ toàn hà tật thể chảy rồi là việc không miên bầm non trong bàn không miên non trong đang đòi lên đi mà nhở không miên non trong bàn đi tại nhôm ta vô bậc kê nhiều đấy ta việc cá chênh pi toàn hà mà tha ót tê anh đi hay chúng ta cả bàn đòi bó vì sọt miên tha giờ mình ban nước cất mình ban tiêm mình ban sầm mai mình ban bật đất ở vây tầng ót tháp ban ấy tầng ót miên tê ta sắp ta là bó năng việc mà đòi chụp một nỉa đôi chỉ nhôm coi nhá đọt ham lên sân tàu đọt đồng ham chênh đọt ham trốn bài tiêm tia cắt ao thì trễ đọt cắt ao về màu mà về họ đôi phải ai đi chăng giờ là những về màu cướp màu chẳng ca đăng à vây mũi đại việt miền bẹ hoàn toàn hà nó hỏi ca đăng lúc nhiên lúc chúng ta nhiên tia sân bị sốt thì nào tại vì miền ca pa đam bát khác nhôm tọ cả hall pe vô lấy cu nhôm chập đám chùm brown chết tuần na mũi ở caoดอกคลองคล้าให้เละโจรขนมนายโลเพะให้เขาเป็นโยโลเพะนั่นต้องเป็นเชียทำมาปนเงียนเนี่ยดำใบตะรกเอาไว้มาย่างตัวตามโดยบ่มนองเนี่ยนั่นเคยเวียกสายตอนหาขนมเงียนเห็นจังเงียนนุกแกหาท่าเกลเลสเงียนนะเวียวนวนขนมกาดังจ้องดังไปเห็นไหมโยมแต่มวยดังตามสิ่งใดปิดตามอำนาจได้สร้างกรุบกรอนโดยเชื่อซาปยุตติเงียนสร้างบารมีสามสับกรุบซาปยุตติเงียนกาตะโดยเตวตอดยังเคยนี้ตัวจะนายมวยเปร่
cái mình ban sang hết là bây giờ tra đăng thế tại trong tra đăng vô thằng mà đòn khơi ra ai ta rồi vậy xong bây đại mi ria thì bà lang pịch bảo bọn po tôi ta đang bà lang pịch hay bọn than chỉ ông nai tiên ba rồi mày để bọn sang tục hết bà ní chỉ Paul bà lang pịch chỉ Paul tiên ba rồi mấy chỉ hai cái nhé chẳng ca chùm ra samadhiอบรมจัดเอาเมียนสติเอาเมียนสามปันจีเนี้ยเอาเมียนจัดโอเปคานี่จีให้จีแม่จีให้เราไปพอลคือวิปัสสนาเนียนวิปัสสนาเนียนคือจีพอลการจำรันสติปัฏฐานคือจีให้จำรันสติเรื่อยๆต้องสตินู้ก็ไปโจตัวขนมเนียมหนึ่งรูปโจตัวรถเราจะมวยรูปปฐมเมียนชอลจะได้รอนเอาหมวยชอลอยู่ๆต้องบันดังกาเปิดอีกชอลดังกาเปิดอีกชอลเลยนู้ให้ชัวร์ทำวิปัสสนาเงียบดังเท่าชอลนี่chỉรูปโทชอลนี่เหมือนเตียงชอลนี่เหมือนลูกน้ำนายอันวิเคยมักไส้จังสเตนั่นคือเชี่ยกาบังเอาเงียบนั่งโจลตัวตังหนูแต่ได้การระลึกดังแต่ได้จังขนมศาสนาเยอะเอาแต่ดอกตอนหาติดเทอุปาเตียนนี่ใบโทใบนี่เจงสันเปรียบโดยจีออนมาบัวนี่ออนเมียนจังบ้านไอ้ตรงอ้ออันนั้นบอร์สดไอ้ภาษาก็โยมนะกลมกอยนึกเกิดทาจังบ้านลอยบ้านลานบ้านนั้นอ้อตรงอ้อดังตาสายล้างชันมาเปหรือก็ปีเปเลยให้กองกอยบัดในตั้งนะให้ก็ซักซาต้องบัดนึกเกิดทานทั้งไงนี่บ้านไอ้ชันที่เดียวโยมนะมันบัดอันนั้นตรงอ้อกลมมีนสายเจตนานั่นตรงอ้อจังชีวิตโลกบอร์สดหายจังเลียบสการะเมียนซองกับเลียบแต่การเจงปีอันซองเซลอันซองจัดบอร์สดกับเมียนเลียบสการะเจงอย่างปีมโนตัวจรัสกับเมียนแต่เจงปีมโนตัวจรัสนั่งคอยเกิดมองอันเธอไม่ยอมบานลอยชรานะเดี๋ยวแล้วโยมถ้าอันบัวยูโดยซอนลอยติดđó làเธอไม่อันนั้นอ่ะวิสายตอนห้าวิจัยแต่อาจบานได้แต่เลียบจะงอนั้นวิการเจงมันจะซองกับเลียบแต่บอร์สดที่วิการเจงอย่างปีกำลังตอนห้าแต่มวยที่วิการเจงปีอันซองเซลอันซองสมาธิปัญญาบอดซอดคือเยื่อปัจจุบันบ้านนึกเกิดเราเลียบต่างลายต่างปูวิมิแต่สงบไปจะบอนซอกไฟจะบอนให้มันบ้านสบายโรคไอ้ต่างอ้อแต่ทอมมาเชียดนามวยนั่นวิตะตายเอาเกิดเราใจดอนแต่วิมันจะเรื่องใจดอนวิเจซองอันซองนี่ไออันนั้นวิบอคือสอดมาจังเยธาเงียนวิปัสสนาเงียนได้ยังกับพงจำรานนี้วิตกอวิกาได้บอดซอดแต่ยังมาจำรานสเตอร์ปัตทานสมาธิสเตอร์ปัตทานนี่นั่นngót đây tôi nhôm tịch tạm tịch chia thọ đây đó chẳng hay cái lưới tập pi nhôm như mới lô phe tổ xã mố hạ để mà prap tháo công sau phượng rẽ xa chất mình sau mà nó mình tôm nó của sau mà nó về lẽ trâu tàu lông lố phe tôm mà nó về lẽ trâu được nóng tố xả ca mình chụp ran sợi tệ về lẽ trâu được nóng mố hạ chẳng hay bàn thà hạt chất mình sau mà nó mình tôm nó chụp môi nâng ca chụp ran sợi tệ đăng cho tranh cho trâu chẳng viết sầm lạp thô bảy lô phe tổ xã mố hạ nó pro cho bắp chất nó bây giờ vì miền lô phe tổ xã mố hạ chất nó vì mình ai miền nhiên phơi vàng này vậy á nè anh ai miền này nó chỉ cho bắp thao mà chiết chẳng bộ cô na trong bàn tra đăng tròn cua bộ cô nó trâu tần lẽ toán hả nó chỉ cho bắp bộ cô na trong miền rốt ông nai không cua căn tần lẽ toán toàn hà pro chất cứ chia thao mà chiết mà vàng đại việc cung tạ tay đôi bình nhiên thao mà chiết đại dương đại mà nè tra đăng cái đăng và gì pol đồ đây là pol prap nhôm nó có việc bạ hay nhớ là nhôm chất vì chỉ ba tập phu thao mà chiết mà vàng đại vì miền cầm láng tranh vì thao mà chiết ta thao mà chiết năng vì ấy vì ta phải chỗ tra đăng vào và đăng thản đăng ngày đâu bộ phốt chứ á bộ phốt chỗ tra đăng vào ai cung chặt bản thua chặt ní miền đồng nai là đọc thua chặt miền đồng nai một thua cai miền đồng nai thiền thế vì miền cầm láng khăng nè chẳng ta có phần tay việc bành há chặt ní vì cho cái là chợp sẽ đây mong sầu chợp sẽ đây một sầm chán thua chặtนู้มันai sạchตัวตามฉบับธรรมเชียบานเปรียบโดยเชียโยมเนี่ยนกคนรัวนกคนสังคมโยมมีนตกจานไปหายจังก็โยมบัดมองสลายเพียบขนมกาเฟอร์เอาไว้กรุบยางเท่าเกี่ยจับโยมได้กรุบยางนั้นมันจัดนี่วิจบบ้าอากาศซอลจีจานจังเวอสำได้งาพินาบานเทยอยู่เลยโยมจังได้ปวดตะบอยไซเขาเงินแหละมันตะบอยไซเปรี้ยร์ฮอนตั้งอ้อลูกสันแหละท่านโยมบ่เปรี้ยร์ฮอนลูกแหละอ้อมองตะบอยไซเดี๋ยวอาจมีนรถเวทไอเซงไซลูกแหละคล้ายๆนะเราไปเปรี้ยร์ฮอนลูกแหละทั้งอ้อมองมีนจัดโลกเล่นปัลละ
lên bả lạ nó không cam ruột từng lại từng buồng trắng ta chặt lên bả lạ nó chỉ lục có tara chặt cho cô đã hao thà arahat ta chặt nó arahat phò nó dần bài tờ trắng dương chặt đam riêng le sau mà nó tùm nó sần nè sau nó tùm nó sần hãy cần tại dương mình sau mà nó tùm nó mình nuôi dưỡng xuôi gì kia cái dương mình sau cả đào cả hai á cần le phiêu cả đào cả hai này chặt á xuôi gì đào kia ta bị chặt dương cho cả đào cả hai cho cùng núm á dưới slap kia mình ban thế mình đang thấy trang ban ấy thì việc vân vân nó không cam cái này này nhiệt nhôm một bờ sạtแต่อ้อយើងកំពុងតែសង្ងំអភិរមនៅក្នុងព្រះកម្មដ្ឋានគឺការអប់រំចិត្តឲ្យមានសតិសម្បញ្ញញ្ញៈភាពជាអ្នកដឹងខ្លួននៅក្នុងកាយក្នុងវេទនាក្នុងចិត្តក្នុងធម៌អានាបានាសតិកម្មដ្ឋានចិត្តកំពុងចម្រើនសតិដើម្បីដឹងនៅខ្យល់ដង្ហើមចេញនិងដឹងនៅខ្យល់ដង្ហើមចូលញឹករឿយជាប្រកដីជាឱកាសនៃការពង្រីកនៅសតិញាណឲ្យចាស់ខ្លាអញ្ចឹងឧបសគ្គជាច្រើនតែងតែជួបនៅក្នុងព្រះកម្មដ្ឋានដោយអំណាចនៃតណ្ហាដោយអំណាចនៃទិដ្ឋិដោយអំណាចនៃឧបាទានចឹងរាល់ព្រះកម្មដ្ឋានប្រៀបដូចជាសត្វពស់វែកមួយអញ្ចឹងការចម្រើនព្រះកម្មដ្ឋានដូចជាការចូលទៅលេងពស់វែកដែលមានចង្កូមដែលមានពឹសចឹងកាលយើងចូលទៅចាប់ពស់វែកដែលមានពឹសយ៉ាងដូច្នោះគួរក៏បីចាប់ក្បាលឲ្យជាប់បន្ទាប់ចាប់ក្បាលឲ្យជាប់ហើយក៏គួរក៏បីកាច់ចង្កូមបងណាកាច់ចង្កូមហើយក៏គួរក៏បីយកពឹសពស់ចេញយ៉ាងណាមិញការចម្រើនកម្មដ្ឋានមិនថាកម្មដ្ឋានអានាបានាសតិកម្មដ្ឋានឬក៏កម្មដ្ឋានដទៃទេប្រសិនបើចិត្តនេះច្របូកច្របល់ដោយតណ្ហាច្របូកច្របល់ដោយទិដ្ឋិច្របូកច្របល់ដោយឧបាទានអញ្ចឹងកម្លាំងអកុសលនៃតណ្ហាទិដ្ឋិឧបាទាននេះឯងដែលធ្វើឲ្យការដាំបណ្ដុះសតិញាណនៅក្នុងប្រកម្មដ្ឋាននោះមិនធំធាត់តណ្ហានេះប្រៀបដូចជាក្បាលពស់អញ្ចឹងញាតិញោមតណ្ហាប្រៀបដូចជាក្បាលពស់អញ្ចឹងសេចក្តីប្រាថ្នាងប់ជ្រប់ចំណង់ផ្សេងកាលណាដែលញាតិញោមមកចម្រើនព្រះកម្មដ្ឋានអប់រំសតិប្បដ្ឋានវិបស្សនាដោយមិនបានវាចាកនៅតណ្ហាចោលទេវាធ្វើឲ្យចិត្តនេះមានកម្លាំងអន្តេះអន្តេងខ្លាំងវាធ្វើឲ្យចិត្តនេះហាក់បីដូចជាស្ទុបហក់ចាប់អ្វីមួយជ្រុលជ្រុបពេកបងអញ្ចឹងតណ្ហាប្រៀបដូចជាក្បាលពស់កាលណាដែលយើងប្រុងប្រយ័ត្នមានស្មារតីទម្លាក់តណ្ហាចោលមួយអន្លើប្រៀបដូចជាយើងចាប់ក្បាលពស់ជាប់បងណាអញ្ចឹងមកទីនេះនៅទីនេះមកពស់នៅទីនេះមកសង្រួមនៅទីនេះហាក់បីដូចជាមិនបានប្រាថ្នាអ្វីទេអញ្ចឹងវាស្រាលស្រឡះមានការប្រាថ្នាលៀបសក្ការៈអីជាដើមឬក៏ប្រាថ្នាថាសម្រេចអ្វីមួយជាដើមអត់មានអញ្ចឹងយើងចាប់ក្បាលពស់ជាប់បន្ទាប់ពីយើងចាប់តណ្ហាជាប់ចាប់ក្បាលពស់ជាប់ហើយក៏យើងកាច់ចង្កូមចោលគឺទិដ្ឋិនេះទិដ្ឋិណាសម្គាល់ថាដូចបំណងអញលុះនៅក្នុងអំណាចអញអ្វីទៀងណាមានន័យថាពេលយើងចម្រើនកម្មដ្ឋានហ្នឹងគឺយើងរំពៃជាប់សម្គាល់ជាប់ថាអញធ្វើយ៉ាងនេះហ្នឹងគឺនឹងបានសម្រេចយ៉ាងនេះវាហាក់បីដូចជាខ្លួនឯងហ្នឹងមានអំណាចក្នុងការបញ្ជាសភាវៈកម្មដ្ឋានបានអញ្ចឹងយើងអត់មានទិដ្ឋិណាយើងដកនៅទិដ្ឋិការសម្គាល់ការឃើញខុសថាទៀងសម្គាល់ថាខ្យល់ទៀងសម្គាល់ថាខ្យល់លុះក្នុងអំណាចអញសម្គាល់ថាអញធ្វើកម្មដ្ឋានហ្នឹងដឹងថាបានសុខហើយមិនមានទុក្ខទេ
ca sầm qual khóc nâng ấy đại chia chừng côn buộc nè việc phơi oi nhiệt nhôm bột bọt sạt đại cầm pông chùm bàn cầm mặt thán nâng ai prai chia ẩn tiền hành tên và sạt sỏi bàn chẳng nộp về đại dương sầm qual tha aram mà cầm mặt thán từng lai mình tiên mình luôn được nòm lại luôn tăngสติหนึ่งเยียนบิญญาณก็ได้รูปก็ได้เวทนีก็ได้เหมือนเตี้ยงมันรู้ความหมายคลุ้นจังโยมเรื่องสายจัดสมาธรรมดาละอองนะที่ใบคือปึกปุกคืออุปาเตียนการประกันก่อนธรรมดาโยมจุดกลมปงจุดราเอินประกันมาทานสพีเวทโทจิตราเอินเต็งขนมเต็งกราวกาดเมียนสำเร็จก็ได้รูปก็ได้เคลื่อนก็ได้ในขังกราวการเมียนตุกก็ได้ศกก็ได้การเมียนโอกาบานดังหนึ่งมันบานดังการเมียนดาวติเจการเมียนสงบมันสงบการเมียนจังนี่ชีสพีเวในคันปรามจังปึกปูนั่นคืออุปาเตียนในคันกาประกันขนมสพีเวในไอตัวไปยืนโจตัวประกันตั้งจังเวียจีการจกจับตัวนะเวียมบานโดยจัดให้ไปจกจับโดยการประกันจังโจโยมจินเนี่ยจับกับบาลปุ๊บการจังโกงปุ๊บดอกปุ๊บปุ๊บโจลอยจัดระบบโยมในขนมขนาดนี้สราสดังในตอนอาหารสราสดังในตึกเทให้ดอกในสกัดประกันตัวใบจีสงบก็ได้เหมือนสงบก็ได้โยมเหมือนใบประกันจานเด่นนะจะตั้งกุยเต้าจะตัดสายกุบเต้าจมรานเต้านะอนาปานาสติดอกต่างหามใจหนึ่งหามโจตัวใบจีโยมบานดังหนึ่งหามก็ได้เหมือนบานดังก็ได้จะตัดสายกุบเต้าโปรจัดได้กำปงดำมันออกสติหนึ่งเย็นนี่เวียล้างจีหลุมดักเวียมันเมนดักเลี้ยมปานปลายกาเปลี่ยนเตเวียล้างปิดขาในกะสมาธิจุดราเรื่อยๆต้นสติปัญญาเย็นนุก็ล้างจิตปุปจาระสมาธิจัดเมียนสติเมียนกำลังเราโหดอมอัปปนาสมาธิจัดเมียนสติเมียนกำลังอย่างเรื่องม้อมแต่อายยอมยีนูกันแลเซงบานจังnhiệtโยมประหยัดประหยัดองปีจัดตอนอาหารจัดติเทในอุปาเตียนในไอการนาได้ตอนอาหารยังสราสดาติเทยังสราสดาอุปาเตียนคือสกัดประการสราสดาจัดนุโกโพรพังสัจจตะปริยาวแต่ปนังโพรพังโปรตัวบาปอักษรมีตอนอาหารติเทอุปาเตียนนี่จิตตัวบาปโอ้จิกบาลปูเชียจังโกมปูเชียปึกปูการปมบะใบนังเจ้าบานให้จัดนี่ก็คลาสอาร์ตโปรพังชีเอาการในการดำมันดอกสเตหนึ่งเยียนนกนงประการมาทานกันตาภาษาละอัดโอ้จังการจำรานสมาธิคือการอบรมจัดสเตประธานเอาเมียนสเตมีปัสนะเอาดังฉบับในสัจโธแม่พ่อคือการพรมดอกเจงในสกัดประธานถึงปุ้งขนมโลกนี้รลดนอาไปเชียโตเหมือนนออกการรำเปิงรำปีนขนมพกแกะสมบัติขนมพกเสียงจีโลกตระคือการดอกจัดใจอันปีโลกัยสมาหนึ่งการบรรทอยกลมน้าคือตอนอาหารนี่เองจังnhiệtโยมปุตบริษัทนขนมขณะนี้ยังอบรมจัดเอาเมียนสติดังหนึ่งจอเจงจอโจลพ้องอบรมจัดเอาเมียนคันไตพ้องอบรมจัดมันเอาเละโจตัวขนมกันลองโลภะตัวสะโมหะพอการปะนบัตตรำเต๋อเยอะหนึ่งเคยทัดจัดเราบอกเยอะสราสดางโนตอนอาหารสราสดางโนตุเทมินเนี่ยสราสดางโนกาประกันโนขนมขันเนียมโทรูปโท